ឥឡូវហ្នឹងគឺយើងបញ្ចប់ការសង្គ្រោះហើយដោយទឹកដឹងទាំងអស់គ្នាហើយវិធានការបន្តគឺយើងមានគណៈកម្មការពិសេសមួយដើម្បីទៅត្រួតពិនិត្យសំណង់ទាំងអស់ទាំងសំណង់ដែលបានធ្វើហើយកំពុងដំណើរការអាជីវកម្មក៏យើងត្រូវពិនិត្យទាំងអស់ដែរហើយនឹងសំណង់កំពុងដំណើរការសាងសង់ណាពិនិត្យឡើងវិញទាំងអស់ហើយបើការណាគាត់នៅយុគមិញខ្ញុំទទួលព័ត៌មានពីអាដាមជាតិវារាមកខាងជាបឋមមានដូច5សំណង់5កន្លែង5កន្លែងដែលថាកំពុងសាងសង់តែអត់មានច្បាប់ទាំងអស់ដូច្នេះនេះជាហានិភ័យមួយធំហើយយើងត្រូវធ្វើនៅទាំងអស់ឡើងវិញហើយទី2ទី3ទៀតគឺខ្ញុំបានដឹកនាំត្រួតពិនិត្យឯកសាររដ្ឋបាលទាំងអស់របស់ខេត្តពិសីនុថាតើមានភាពមិនប្រក្រតីអីខ្លះណាហើយយើងចាត់ការតាមជាក់ស្ដែង